ខ្ញុំសូមស្វាគមន៍អ្នកនាងឲ្យមកបានធ្វើវីដេអូហាងកាហ្វេមួយដែលប្រើប្រាស់ស្តង់ដារដៃអ៊ីហើយក៏មានបងប្អូនមិត្តភក្តិនឹងចាប់អារម្មណ៍ច្រើនក៏ចង់ឲ្យខ្ញុំបង្ហាញរបៀបគូលហ្នឹងឯនេះខ្ញុំក៏គូល 3 บ่ញុំគឺចាប់ដើមប្រព័ន្ធគឺខ្ញុំគូសសរហើយបើនេះគេហៅថាមេជាដើរណាបើនៅក្នុងនេះគេហៅមេជាដើរទៀតតសមេទីសធ្វើបានមួយហើយធ្វើមួយទៀតបាទបងប្អូនហើយបន្ទាប់មកខ្ញុំគូអង្គមនឹងគេហៅថាស្ទីលផ្លែតបើនៅផ្ទះដៃសម្រាប់ចាប់ប៊ូឡុងអ្នកប៊ូឡុងដាក់មកអ្នកប៊ូឡុងចាប់ជាមួយបេតុងយើងចាក់ខឿនអង្គមកបងប្អូនតែខ្ញុំអត់គូបេតុង ក្រឹកវិទ្យាខ្ញុំគូថាធំចម្ដាលហើយនៅប្រឡងហ្នឹងធ្វើមួយត្រូវដាក់ទៅមួយចម្រៀងទៀតណាគំនូវវាស្រួលចឹងណាគូពីរូបពីរមកបើហើយហើយខ្ញុំក៏ប្រាស់សេហកម្មហើយនេះគឺថាខ្ញុំប្រើដៃអលហាគុណហាព័ត្រមកជុំជាងមកដាក់ហើយដាក់សម្លឹកចម្ដាលដៃនេះបងប្អូនខ្ញុំមានស្រាប់នៅក្នុងរោងចក្រឯងក៏មកទិញបានណាទៅប៉ុណ្ណឹងមក លើកដាក់ចូលដែលកឹបប៉ុន្តែក្នុងគំនូរជាប់តែមែនទែនតែវាចាប់ប្លង់ឬក៏ផ្សារទីទៅគេចាប់ប្លង់ហ្នឹងចាប់ប្លង់ទៅមកទៅមកឯកាលដំបូងបងប្អូនភ្លេចរត់ប្លង់ឥឡូវនេះតោះឡាចូលមករត់ណារត់តែតាំងទីកុំឲ្យវាលលុងសក់ខ្ញុំហៅលលុងហ្នឹងសក់បងប្អូនគេថាម៉េចវ៉ាយមកខាងណាមកខាងទៀតធ្វើចឹងប្រៅមកតាមកម្មណាក្នុងកុចទ័រនឹងស្រួលទៅ ទៅទៅមួយចឹងកូពីផាច់ចង់បានប្រមាណកម្មឥឡូវប្រាសេរកម្មទី2សិនដើម្បីជាទឹះដៅទៅទៅណាទៅអាបបមកលឹកមកកម្មមកលុបចេញបាទបញ្ហាកម្មលើគេយើងបំលែងវាទៅជាថាព្រោះនេះជាថា ហើយនេះក៏ពុលត្រាសេរក៏ពួរផ្ទះពីប្រយុទ្ធ3ម៉ែ9តឹក8ហ៊ុនបាទអញ្ចឹងគឺនេះខ្ញុំហមេចម្ដាទី2ឃើញហើយខ្ញុំយកដៃអ៊ីវ៉ាយើងអាមួយហ្នឹងយកមកដាក់ធ្វើមេចម្ដាមកដល់ទៀតណាបបបាបានមួយហើយទៅមួយចម្រៀងទៀតបាទទៅតាំងមួយម៉ែទី10បងប្អូនអសូនណាបន្តែផ្លូវដែរអត់មួយម៉ែមកទឹក អត់បងយូយកកម្មកម្មដាក់ទៀតប្រាសេរកម្មទី2ដើម្បីរត់ទឹះដៅដែលឲ្យវារត់ទៅណាបងប្អូននៅក្នុងប្រូក្រាមហ្នឹងតោះទឹះដៅវាតែបងប្អូនតែមើលបបមកមើលបាទនេះលៀនដូចខុសមុខនឹងកាត់ចោលទៅហើយនេះខ្ញុំតម្លាក់មកបន្តិចមកព្រោះធម្មតាវាមិនអាចស្មើប្រាស់គ្នាពេកទេ ថតទៅពីហ្នឹងបងប្អូនកំពុងមើលលេខកើតចងវិជ្ជាគ្រប់យ៉ាងចងគ្រប់ហ្នឹងឲ្យងាយធ្វើការនៅក្នុងការងារគូហ្នឹងសិលីយុទ្ធឡង់កើតមើលអានេះដូចជាអត់ចង់ធ្វើមុខនឹងធ្វើវាឈួរគ្នាបន្តិចមកកុំឲ្យអង្គសញ្ញាស្រួលពេកបាទចឹងក៏នៅឃើញអាសិលង់កើតចុះកើតឡើងថែមដៃទីមកកណាត់ទៀត ដាក់ទៅប្រាំងដូចសាមអញ្ចឹងបបលសែសិភាំឬក្រេមវាមិនអីដូចក្នុងប៉ុន្តែពេលបបលទៅវាលៀនលៀនអបញ្ញាតកតកាត់ណានេះពងកាត់កាហើយហើយកាត់ពឹបជីត្រីកោតមកយកដាក់បឿបងអូនដូចទំនងណេតាវាសិល្បៈផងកុំឲ្យវាសាមញ្ញសាមញ្ញពេកប៉ុន្តែបងបងជាងជាងឯអ្នកធ្វើអីទៅតាមិនសប្បាយចិត្តទេឥឡូវនេះខ្ញុំបំលែង ធ្វើបង្កាន់ដៃខ្ញុំយកដៃធំអីហ្នឹងធ្វើជាដៃបង្កាន់ដៃអ៊ី500នេះក៏ពោះខ្ញុំយកបំពើតាទេព្រោះនៅមានជើងវាផងអ្នកជើងអ្នកកំណត់របស់ខ្ញុំហ្នឹងខ្ញុំអត់ចាំយកគោលហ្នឹងយកទៅចាប់ផ្ពាល់ជាមួយនឹងវាចម្ដាយខ្ញុំមិនកើតគេហៅខីមួយតំមមួយហ្នឹងផ្សារយកហ្នឹងទៅផ្សារជាប់ជាមួយនឹងសដាទៅហើយយើងដាក់ផ្លែតលើនេះ ដើម្បីនុកចាប់ប្លង់ជាមួយនឹងបង្គោលប្រកាន់ដៃនេះគ្នាកាន់ដៃដាក់ផ្លែតមួយដាក់កោកនេះចាប់ប្លង់ផ្លាច់ណាដាក់ពីរគ្រាប់ទៅបងប្អូនបាទពីរគ្រាប់សងខាងទៅបួនបាទ
ឯបបានវាហើយនឹងលើកដាក់ចូលផ្សារជាមួយមេជាដាយើងចង់ដោះនឹងដោះទំដំឡងនោះទៅនឹងស្រួលចឹងណាតមកកូពីផាច់ដាក់មកបានចលានឹងតបិចកពីដើរបីដើរទេវិញពីចលាពីម៉ែទៀងទេបងប្អូនពីបលរបស់កាត់ណាលើកដាក់លើទៀតហើយនោះបាទជុកជិនសបិនច្រើនហើយបាទផាច់ទៅលើដែរឥឡូវបីប្រឡាក់បួនដើមណាណាឃើញណាត្រូវដាក់អាប្រកាំដៃដៃលើឈើលើវាដាក់កើតចឹងចឹកដៃនេះមកវាទេតាមហ្នឹងហើយប្រកើតផ្លែតវាផោអាផ្លែតដៃនេះគឺសម្រាប់ចាប់អឺបកូលប្រកាំដៃនេះជាមួយនឹងឈើមេមេមេប្រកាំដៃបងបងបាទញ៉ត់ប្រកើតគ្រប់ទាំងអស់ហើយគូមេប្រកាំដៃមេប្រកាំដៃមកទៅដែរដែរសម្ាញ់សម្ាញ់ឯបន្តែស្អាតកៅគុណហប់ឆោតតិចមកបានវាហើយនឹងទៅប្រះសេហកនេះគេហៅថាផ្លូវផ្លូវអវិរុទ្ធបង្កាន់ដៃនឹងក្នុងប្រូក្រាមត្រូវតមហកផ្លូវវាចឹងបានផ្លូវឲ្យដាក់មកបងប្អូននោះមកមើល1 2 3បាទចាញ់ឯងប៉ុន្មានយូរតែលើឲ្យក៏ធ្វើអាក្រោនទៀតបាទផ្លូវវាហើយដាក់មកបាទគេញាមបងញញីបន្តែតលាចេះតែណាអរអពីនឹងទៅយកខ្សែកាបមកស្រែស្រង់ទំរើគ្នាខ្សែកាបដាក់ប្រកាន់ដៃចន្លោះប្រកាន់ដៃបងប្អូនម៉ូតខ្ញុំប្រកាន់ដៃនេះគឺដាក់កាបអញ្ចឹងណាហើយវាត្រង់អញ្ចឹងពុកវល់វាត្រូវទឹះធំទៅមកដំបូងចាប់ប្លង់មកដែរទីមិនកើតទេកាប់ប្លង់ចោលកាត់ដៃផ្សាវិញបាទផ្សាហើយក៏ដាក់មកដូចកត់ទៅបាន2 3 2ចន្លោះវាស្មើនឹង3ខ្សែកាបបាន1 5 1ទៀតបន្ទុកយូរដាក់តែលើទៀតដោយសារលើវាខ្លីជាងចឹងសរេខ្សែវើឯងទីនេះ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 ណាយមើលបាទដាក់នឹងហើយទៅទៀតបងប្អូនអត់ទុកយូរទេខ្ញុំទៅការងារក្តៅក្តៅចឹងបាទបាន3ចន្លោះមើលបបលិចបបលកើតមើលមិនចាំហៀងមិនសាំដាក់មិនចាំហៀងទៀតមានហើយជំហានទៀតអាយ៉ាបាត់ក្លាយនេះម្ដងកូពីមកទៀតយ៉ានេះវាលើសគេកាត់ចោលឡាមកបងហើយដល់ពេលអាក្បាលលើវាអាប់ស្មាលអានឹងត្រូវដាក់ស្មាលវិញចឹងស្រីក្បាលវាស្មាលវិញដាក់ផ្លែដាក់អីធម្មតាដូចគេដែរនេះដើម្បីទុកសំណចាប់អឺបង្កាន់ដៃមេមេមេបង្កាន់ដៃឈើណាបងប្អូនបើអត់ដាក់ហ្នឹងអត់មានអីចាប់ទេចាប់មកទីញ៉ៅបាទអូខេដល់ក៏ដាក់ខ្សែកាបគ្នាមកទាំងតែមួយឯងប៉ុន្តែធ្វើមិនស្រួលបងប្អូនធ្វើ4ម៉ោង3ម៉ោងមិនដែរអានេះស្អីគេមិនប៉ែទេណាអានេះក្បាលវិសនេះអាហ្នឹងបែរខ្ញុំនិយាយថាផ្លែតចាប់ទុកបាញ់វិសផ្លែតជាមួយនឹងមេឈើចិនតែបង្កាន់ដៃយ៉ាងហ្នឹងបងប្អូនញ៉េគិតទៅអមិនដាក់មើលមើលមាននៅមានហើយដូចគ្រប់គ្រាន់ណាស្អាតអឡូវវលវលកាត់ចាក់អូដៃដាក់ខ្មៅឲ្យស្អាតប្រកាន់ដៃអត់ខ្មៅដែរក៏ប៉ុន្តែអីឥឡូវវាមិនសមឯងទៅដាក់ឈើពីដៃមកថាឈើដែរបាទដាក់ឈើវិញមកមានដាក់ឈើទាំងសងខាងទាំងអស់វាស្អាតដាក់អីខ្មៅនឹងខ្មៅទៅដៃបានហើយមិនដែរបងប្អូនអីដាក់ដុំថ្មមានខឿនមានខាន់នេះចឹងទៅក៏មកវានេះពេលដាក់ជាទីហោណាស្លឹងមើលពួតពិនិត្យមើលឆ្វេងស្ដាំខ្វះប្លង់ខ្វះខ្ចៅវិញទេហើយដាក់មីតអូនស្រីមួយមើលស្អាតប៉ុណ្ណាដែរចង់ដឹងថាចដែរយើងក៏មិនប៉ុណ្ណាគេដាក់ប្រៀបធៀបណែលទ្ធផលចាញ់មកអញ្ញវងបូនមកផ្លែទៅបន្តែគូយូក្រាន់ដែរពពលិចពពលកើតមើលសំណំនួនអ្នកឆောင်းតាមពិតមានជាងទេបណ្ដាគូបាប្លង់នឹងទៅហោះចាប់ជាមួយនឹងដីក្រោមហើយកពស់កពោនឹងមានរូបមន្ត2 5 6 0ស្មើនឹង640គឺអត់ចោលទេខ្ញុំរូបមន្តចដែរខ្ញុំមិនដែរចោលទេបាទនោះកម្មចដែរប្លង់យើងនឹងមានគ្រប់ទាំងអស់បាទមើលបងប្អូនជាគំនិតណាអាខ្សែរត់នេះគេដាក់ចំណមកចំហៀងឯងដាក់ពីវាស្កាបាទដែរបងប្អូនបាទវីដេអូនោះមានតែប៉ុណ្ណឹងទេអរគុណបងប្អូនណាស់គ្នាដែលតែងតែគ្រប់គ្រងនិងផ្សព្វផ្សាយវីដេអូរបស់ខ្ញុំហើយ
ជួបគ្នាវីដេអូក្រោយៗនៃការគូរប្លែកៗទៀតអរគុណបាយបាយ